ប្រវត្តិរបស់ព្រះមហាសាវកគឺសម្ដែងអំពីប្រវត្តិព្រះមហាសាវកទាំង80ព្រះអង្គធ្លាប់ស្ដាប់ទេញាតិញោមបាទប្រវត្តិមហាសាវកទាំង80ព្រះអង្គអញ្ចឹងថ្មសម្ដែងបានព្រះអង្គទី32ហើយព្រះអង្គទី32ហ្នឹងគឺសម្ដែងប្រមាណក្រែហើយអត់ទាន់ចប់ទេដែលមាននាមប្រកាសថាព្រះរាហុលធ្លាប់ស្គាល់ហើយណាព្រះរាហុលធ្លាប់ឮលោកទេហ្នឹងណាហ្នឹងរាហុលបុត្ររបស់ព្រះសិទ្ធត្ថបុត្ររបស់ព្រះនាងពំពាហ្នឹងញាតិញោមធ្លាប់ឮលោកទេហើយអញ្ចឹងព្រះអង្គទី32ហ្នឹងគឺជារាហុលដែលមានអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់នៅសិក្ខាចូលចិត្តសិក្សារៀនសូត្រដែលមានប្រកាសនៅក្នុងអង្គុត្តរនិកាយឯកនិបាតព្រះអង្គសម្ដែងថាអេតតៈកៀងភិក្ខវេមមសាវកានាំងភិក្ខុនាំងសិក្ខកាមានាំងយតិទាំងរិហុលោមនាលភិក្ខុទាំងឡាយរិហុលនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់ការសិក្សារៀនសូត្រព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងព្រះរាហុលរាហុលនឹងជាបុត្រព្រះអង្គកាលដែលព្រះអង្គមិនទាន់បានសាងបព្វជិយនោះក្នុងថ្ងៃដែលព្រះអង្គចេញសាងបព្វជិយគឺរាហុលបានប្រសូតក្នុងថ្ងៃនឹងដែរបើយើងគិតប្រវត្តិរបស់រាហុលថាកំសត់កំសត់ដែរកើតមកថ្ងៃហ្នឹងត្រូវបេដារត់ចោលថ្ងៃហ្នឹងដោយកំសត់ដែរណាញោមណាប៉ុន្តែមិនកំសត់ដោយយើងទេនោះតួអង្គព្រះរាហុលដែលព្រះអង្គបានសម្ដែងធម៌ហើយដែលព្រះអង្គជាព្រះអរហន្តហើយតែយើងឯនេះបានគួរឲ្យកំសត់កើតមកហើយមិនដឹងថាកន្លែងណាឲ្យប្រកាសចេញពីកន្លែងមួយទៅកន្លែងមួយចេញពីកន្លែងមួយទៅកន្លែងមួយព្រះរាហុលប្រសូតថ្ងៃហ្នឹងបិតាចេញចាក់ថ្ងៃហ្នឹងក៏មិនប្រកាសតែរាហុលកំសត់ព្រោះព្រះរាហុលទីបញ្ចប់នៃព្រះរាហុលគឺបានបួសហើយបានសម្ដែងធម៌ជាព្រះអរហន្តមួយនៅក្នុងលោកនៅក្នុងគម្ពីរអថកថាមនោរតពរណីក៏ដូចជាព្រះអថកថាមង្គលៈវិលាសិណីដែលលោកលើកឡើងសម្ដែងក្នុងប្រវត្តិរបស់ព្រះរាហុលព្រះរាហុលនេះក្នុងកាលដែលបានសាងបព្វជិះហើយត្រូវការបានទូលមានអបរំអំពីសំណាក់ព្រះសម្មាសម្ពុទ្ធព្រះអង្គបដៅច្រើនណាស់ញាតិញោមនិយាយអំពីការនឿយណាយនៅក្នុងកងសង្ខារទាំងឡាយនិយាយអំពីការដែលមានសតិដែលតម្កល់មាំល្អនៅក្នុងកាយហើយនិយាយអំពីការសង្រួមនៅឥន្ទ្រីយ៍ទាំង5មានចក្ខិន្ទ្រីសោតិន្ទ្រីឃាននិន្ទ្រីជីវិន្ទ្រីកាយិន្ទ្រីអញ្ចឹងព្រះរាហុលនឹងបានចេះចាំច្រើនបានដឹងច្រើនរហូតដល់បានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងការនឹងឯងបានសម្ដែងធម៌ហើយញាតិញោមមានលក្ខណៈពិសេសត្រង់ដែលថាលោកស្រឡាញ់នៅការសិក្សារៀនសូត្រអត់ដាក់ទរៈចោលទេបើស្ដាប់ធម៌ព្រះស្ដាប់ដោយគោរពរាហុលណាញោមអត់មានស្ដាប់ឲ្យទៅរួចខ្លួនទេរាហុលនោះស្រឡាញ់ណាស់ការសិក្សារៀនសូត្រសោចេបុលិរបស់រាហុលមានជានិច្ច
នៅក្នុងគម្ពីរវិន័យខន្ធកៈមហាវគ្គសម្ដែងអំពីប្រវត្តិរបស់លោកដែលលោកនៅជាសាមណេរក្នុងកាលមួយនឹងឧបាសកឧបាសិកាមកច្រើនមកដល់ទីអារាមវត្តបំណងនឹងស្ដាប់ធម៌នៅក្នុងក្រុងអាលវ័យឧបាសកឧបាសិកាខ្លះស្ដាប់ធម៌ស្ដាប់ធម៌ហើយអ្នកដែលរូតរះប្រញាប់ត្រឡប់ទៅវិញក៏គេត្រឡប់ទៅផ្ទះឯអ្នកខ្លះមិនសូវរូតរះស្ដាប់ហើយគេនៅសម្រាននៅក្នុងវត្តហ្នឹងទៅតើសម្រាននៅក្នុងវត្តមានព្រះភិក្ខុសង្ឃជាច្រើនអង្គបាននិយាយអំពីពធិរៈចាស់ចាស់ពេលដែលសម្ដែងធម៌ចប់ការសម្ដែងធម៌ក៏និមន្តទៅសង្ឃតាមកត់រៀងខ្លួនមានពធិរៈភិក្ខុថ្មីថ្មីច្រើនអង្គទៀតស្ដាប់ធម៌បណ្ដើលក់នៅកន្លែងហ្នឹងបណ្ដើចឹងសម័យព្រះការសម្ដែងធម៌មានព្រះសង្ឃស្ដាប់ច្រើនជាងពុទ្ធបរិស័ទញាតិញោមច្រើនណាស់អ្នកសម្ដែងធម៌ហើយមានឧបាសកឧបាសិកាស្ដាប់ធម៌ហើយមានព្រះសង្ឃស្ដាប់ធម៌ច្រើនចឹងកំពុងតែស្ដាប់ធម៌នឹងឯងចប់ធម៌ទេសនាព្រះសង្ឃលក់ជាមួយនឹងយាយតានឹងទៅយាយតាលក់ទៅព្រះសង្ឃក៏លក់ដែរទៅប៉ុន្តែលោកដែលទៅបោះថ្មីថ្មីគ្នាសង្ឃលក់ទៅវារញ៉េរញ៉ៃណាញាតិញោមតែធម្មតាធ្លាប់ស្លៀកខោហើយតលពេលដោះខោចេញនៅតែស្បង់លក់មិនអញអញៃណាស់ញោមណោះអញ្ចឹងបានព្រះអង្គទ្រង់បញ្ញត្តិមិនឲ្យភិក្ខុសង្ឃសឹងកណ្ដាលវាលទេព្រោះអីវារញ៉េរញ៉ៃចឹងឯងណែតលលោកសឹងលក់វារញ៉េរញ៉ៃអញ្ចឹងញាតិញោមភិក្ខុសង្ឃខ្លះដែលបួសថ្មីថ្មីហ្នឹងសឹងទៅសមុខទៅភិក្ខុសង្ឃខ្លះសឹងទៅអេះចុះអេះឡើងចឹងទៅចេញភាពសិចស៊ីមកទៅញាតិញោមតើក្នុងកម្ពីដាក់ជ្រៅជាងហ្នឹងទៀតតែមានថាទេលោកអើយបើអញ្ចឹងអាការៈហ្នឹងដែលបង្ហាញប្រាប់ថាព្រះភិក្ខុសង្ឃកាលហ្នឹងហើយនឹងឧបាសកឧបាសិកាហ្នឹងកំពុងតែសម្រានកន្លែងការសម្ដែងធម៌ហ្នឹងវារញ៉េរញ៉ៃក្នុងការដែលមើលទៅវាមិនស័កសមមិនរំទុំតែបានអ្នកប្រធិរៈចាស់ចាស់លោកបានយករឿងហ្នឹងទទួលចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពេលដែលភិក្ខុសង្ឃទាំងឡាយពោលទូលរឿងនេះចំពោះព្រះសម្មាសម្ពុទ្ធទៅដោយន័យសេចក្តីថាផន្តេភគវាបបិទ្ធព្រះដ៏មានពភៈដ៏ចម្រើនខ្ញុំព្រះអង្គបានឃើញហើយព្រះអង្គឯងព្រះភិក្ខុថ្មីថ្មីដែលលោកទើបសាងបព្វជិយដែលទើបតែបួសនោះឯងគឺសឹងមានកាយវិការមិនប្រសើរមានកាយវិការមិនប្របីហើយមានភិក្ខុសង្ឃអង្គខ្លះគេបញ្ចេញនៅភាពមិនល្អសម្រាប់បរិស័ទដែលធ្វើឲ្យការសឹងជាមួយនឹងបរិស័ទអញ្ចឹងមិនល្អទេព្រះអង្គក្នុងការនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់បញ្ញត្តិព្រះអង្គបញ្ញត្តិវិន័យឯណាញាតិញោមមនាលភិក្ខុទាំងឡាយចាប់តាំងពីពេលនេះតទៅភិក្ខុមិនអាចសឹងជាមួយនឹងអនុសម្បនៈបានទេឲ្យតែភិក្ខុសង្ឃអង្គណាសឹងជាមួយអនុសម្បនៈដូច្នេះភិក្ខុសង្ឃអង្គនោះនឹងត្រូវអាបត្តិបាចិត្តយៈហ្នឹងឯងជារឿងដែលដើមបញ្ញត្តិមួយប៉ុន្តែតើបញ្ញត្តិអញ្ចឹងភិក្ខុសង្ឃនិងភិក្ខុសង្ឃក៏សឹងជាមួយគ្នាអត់កើត
សាមណេរនិងភិក្ខុសង្ឃក៏សឹងជាមួយគ្នាអត់កើតមិនថាតែជាមួយពុទ្ធបរិស័ទអីសឹងបានសម័យថ្ងៃមួយព្រះថេរៈភិក្ខុចាស់ចាស់លោកនិមន្តមកអំពីឆ្ងាយមកកាន់សម្ដាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តើមកដល់អញ្ចឹងទៅរីហុលនឹងលោកជាសាមណេរតើមកដល់អញ្ចឹងរកកន្លែងសឹងត្រូវការកន្លែងសឹងសុំកន្លែងរីហុលហើយព្រះរីហុលលោកជាសាមណេរលោកបរិច្ចាកន្លែងនឹងប្រគេនព្រះភិក្ខុសឹងទៅលោកអត់មានកន្លែងសឹងទេមកយប់ហ្នឹងញាតិញោមញោមហើយលោកក៏សឹងឯណាញោមទីតិចមើលឥឡូវព្រះរីហុលលោកបរិច្ចាកន្លែងសឹងហ្នឹងឲ្យទៅភិក្ខុសង្ឃទាំងឡាយហើយអត់មានកន្លែងសឹងទេរកកន្លែងមិនដឹងទៅសឹងឯណាចុះកាលណាសឹងជាមួយភិក្ខុត្រូវអាបានសឹងជាមួយនឹងអ្នកបួសដូចគ្នាត្រូវអាបាត់ភិក្ខុត្រូវអាបាត់បាចិត្តយៈមិនដឹងថាទៅសឹងកន្លែងណាទៅដល់ឃើញវច្ចកតញាតិញោមស្គាល់វច្ចកតអត់អត់ស្គាល់ទេអត់ស្គាល់ទេវច្ចកតនឹងគឺប្រែមកថាបង្គុនបាទកតដែរប៉ុន្តែបង្គុនវច្ចកតណាញោមណាបាទប្រែមកថាបង្គុនព្រះរាហុលអត់កន្លែងសឹងសឹងក្នុងបង្គុនញាតិញោមមើលអស្ចារប៉ុណ្ណឹងញាតិញោមខ្លាចភិក្ខុសង្ឃនឹងត្រូវអាបាត់បាចិត្តយៈព្រោះអីព្រះអង្គបានបញ្ញត្តិហើយអត់កន្លែងសឹងសឹងក្នុងបង្គុនសាមណេរអាយុ7ឆ្នាំព្រះរាហុលបានតែ7ឆ្នាំទេបានបួសហើយបានសម្ដែងធម៌បានអីនឹងក្នុងបញ្ជនតែ7ឆ្នាំទេសង្ឃក្នុងបង្គុននិយាយអំពីការទៀកភ្លឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនិមន្តចេញអំពីព្រះគន្ធកតទៅគឺដើម្បីប្រាថ្នានិមន្តយាងទៅវជ្ជកតព្រះអង្គនិមន្តទៅក្នុងកម្ពីបច្ចៈថាធ្វើជាសំលេងចង់ដឹងថាមានមនុស្សនៅក្នុងនោះអត់របៀបដូចជាកហឹមកហែមអីចឹងទៅណាញាតិញោមតើតាពេលហើយរីហុលនៅក្នុងនោះឲ្យសញ្ញាមកវិញថាមានមនុស្សនៅក្នុងនោះហើយព្រះអង្គដឹងព្រះអង្គសួរពីណានៅក្នុងនោះបើពិតព្រះអង្គខ្ញុំព្រះអង្គរីហុលអីចុះមិនមកសង្ឃនៅវជ្ជកតទៅវិញបើពិតព្រះអង្គកាលណាខ្ញុំព្រះអង្គនៅសង្ឃជាមួយនឹងភិក្ខុសង្ឃដតីគឺប្រកាសជាត្រូវអាបត្តិភិក្ខុសង្ឃដោយអាបត្តិបាចិត្តយៈអញ្ចឹងព្រះអង្គទ្រង់បរិវិតកៈថាកាលណាបញ្ញត្តិវិន័យដូច្នេះធ្វើឲ្យពិបាកដល់សាមណេរធ្វើឲ្យពិបាកដល់អនុសម្បនៈចឹងព្រះអង្គប្រកាសប្រជុំភិក្ខុសង្ឃម្ដងទៀតព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុអាចសឹងជាមួយនឹងអនុសម្បនៈ2ថ្ងៃ3ថ្ងៃគឺមិនបញ្ហាទេតែលើសពី2ថ្ងៃ3ថ្ងៃទៅហើយត្រូវអាបត្តិបាចិត្តយៈចឹងមួយថ្ងៃ2ថ្ងៃ3ថ្ងៃអត់អីទេណាញាតិញោមតែបើលើស3ថ្ងៃទៅហើយអានឹងលោកត្រូវអាបត្តិបាចិត្តយៈក្នុងន័យនឹងឯងដែលលើកឡើងបញ្ជាក់ក្នុងប្រវត្តិរបស់ព្រះរាហុលដែលគ្លីតាព្រះអង្គក៏ជាអ្នកដើមបញ្ញត្តិនៅព្រះវិន័យផងដែរជាទីតាំងជាហេតុនៃការបង្កើតនៅបញ្ញត្តិវិន័យរបស់ព្រះសម្មាសម្ពុទ្ធក្នុងសាសនានេះសាមណេរញាតិញោមដឹងថាសាមណេរបួសតាំងពីពេលណាមកទេញាតិញោមដឹងទេពី
ាក្យថាអត់ដឹងគឺជាចម្លើយដ៏ត្រឹមត្រូវសាមណេរណាញាតិញោមមានចាប់តាំងពីព្រះរិហុលបានបួសមកកាលមុនអត់ដែលមានសាមណេរអត់ដែលមានលោកនេនទេញាតិញោមតែតលពេលរិហុលមកបួសមកគឺត្រូវបញ្ញត្តិព្រះអង្គទ្រង់បញ្ញត្តិនៅការបព្វជាដល់សាមណេរត្រូវឲ្យអបនិស័យត្រូវឲ្យនិស័យត្រូវឲ្យសិលសរណៈនឹងយ៉ាងណាយ៉ាងណាគឺឲ្យដល់ព្រះរិហុលនឹងដំបងគេនឹងឯងរិហុលគឺជាសាមណេរដំបងគឺចាប់តាំងពីព្រះរិហុលមកណែនិយាយក្នុងថ្ងៃមួយញាតិញោមព្រះនាងពំពាយសោធារាព្រះនាងពំពាហ្នឹងគឺជាមាតារបស់ព្រះរិហុលហើយជាភរិយារបស់ព្រះសទ្ធត្ថព្រមពោធិសត្វព្រះនាងពំពាណាក្រោយពេលដែលបានដឹងថាបុត្របានបួសហើយនាងមានបរិវិតកៈនាងមានការត្រិះរិះថាស្វាមីរបស់យើងក៏ទៅបួសបុត្ររបស់យើងក៏ទៅបួសប្រយោជន៍អីយើងនៅគ្រប់គ្រងទ្រព្យសម្បត្តិនៅនឹងផ្ទះបើកូនហើយនឹងប្តីទៅបួសអស់ហើយនៅត្រូវអីទៀតតាំងចិត្តផ្ដោតចិត្តថាលែងនៅព្រះនគរចេញទៅបោះជាភិក្ខុណីដែរឃើញទេញាតិញោមទៅបោះដែរព្រះនាងពំពាបានបោះជាភិក្ខុណីហើយកើតរោគមួយញាតិញោមរោគហ្នឹងខ្យល់បាញ់ចេញមកពីពោះតែម្ដងបោះហើយណាញាតិញោមខ្យល់នឹងឯងគឺធ្វើຕົកពីក្នុងពោះមកហើយនាងធ្លាប់កើតកាលដែលនាងនៅជាក្រហាស់មិនទាន់បោះជាភិក្ខុណីនឹងកើតម្ដងហើយរោគហ្នឹងតែដោយបានឆ្នាំគឺស្វាយហ្នឹងលាយជាមួយនឹងទឹកថ្នោតផ្អែមណាញាតិញោមឆ្នាំគេហ្នឹងអញ្ចឹងឯងស្វាយទុំលាយជាមួយទឹកថ្នោតផ្អែមគេសបាច់លាយចូលគ្នាហ្នឹងមិនដឹងថាធ្វើយ៉ាងម៉េចដែរទេតែលពេលព្រះនាងពំពាបោះជាភិក្ខុណីហើយអាពាតធ្ងន់ញាតិញោមបើអត់មានឆ្នាំហ្នឹងមិនអាចជួយបានទេអញ្ចឹងតំដឹងដឹងគេតំណាលរឿងហ្នឹងយករឿងហ្នឹងទទួលដល់ព្រះរិហុលជាបុត្របបិទ្ធលោកម្ចាស់មេដារបស់លោកម្ចាស់គឺព្រះភិក្ខុនៃពំពាហ្នឹងអាពាតហើយត្រូវការបុត្រចង់ឲ្យបុត្រទៅជួបនាងពំពាឈឺរកបុត្រណាញាតិញោមអត់រកប្តីទេឈឺរកបុត្រចឹងសបញ្ជាក់ឲ្យលោកយាយទាំងអស់ដឹងផងដែរពេលឈឺក៏មិននឹកតាដែរណាយាយនោះនឹកតែកូនដែរមែនទេចង់ឲ្យកូនពៅវាមកក្បែរចង់ឲ្យកូនបងវាមកក្បែរចង់ឲ្យកូនប្រទាប់នឹងវាមកដាំបាយឲ្យចង់ឲ្យកូននេះមកសបាច់ដៃសបាច់ជើងឲ្យចង់ឲ្យកូននេះមកជួយថែចឹងហើយជាតិជាស្រីមានកូននឹកកូនជាងនឹកប្តីណាញោមដើមមិនអញ្ចឹងមិនមែនអត់ប្តីចិញ្ចឹមកូនរស់ទេដូចម៉ែអាត្មាជាដើមបើសុកចិត្តចិញ្ចឹមកូនរស់4 5ឆ្នាំមិនធម្មតាអីញោមខ្លះកូនតមកលោនៅតែចិញ្ចឹមរស់អត់ប្តីអញ្ចឹងកាលដែលឈឺនឹងឯងគឺពនាងពំពៀននឹកបុតគឺនឹករិហុលចង់ទៅលេងបុតតែសុខភាពមិនល្អទៅលេងបុតអត់ដល់ចឹងអពិខោទាំងឡាយយករឿងដល់ឯងទទួលរិហុលប្រាប់រិហុលនឹងក៏មកកាន់សំណាក់នៃមេដានឹងដែលបោះជាភិក្ខុណីនឹងរិហុលនឹងសួរបបិទ្ធមេដាតើរោគនេះអាចព្យាបាលជាឬក៏អត់
មេដាប្រាប់ថារោគនេះអាចជាបាជាបុតតែតាល់តែមានស្វាយទុំអាចលីច្របាច់ជាមួយនឹងទឹកថ្នោតទៅបានអាចព្យាបាលនៅរោគនេះឲ្យជាសះស្បើយបានលឺតប៉ុណ្ណឹងភ្លាមរាហុលញោមសម័យលោកមើលអាយុ7ឆ្នាំពេលដែលលឺញោមឈឺផ្លែតខ្លួនឯងជាសាមណេរបួសជាលោកសង្ឃទៀតប្រាប់ញោមថាមេដាកំភៃឆ្នាំប៉ុណ្ណឹងបុតអាចរកឲ្យមេដាបានតាំងចិត្តប៉ុណ្ណឹងប្រាប់មេដាឲ្យសង្រួមអារម្មណ៍ឲ្យល្អនិងរកឆ្នាំដើម្បីព្យាបាលមេដាបានកាលនោះចេញចាកអំពីសំណាក់មេដាឲ្យទៅកាន់សំណាក់ព្រះសារីបុត្រទៅដល់សំណាក់ព្រះសារីបុត្រថ្វាយបង្គំព្រះសារីបុត្រដោយសេចក្តីគោរពព្រះសារីបុត្រលោកសួរមនាលសាមណេរសាមណេរទៅណាទឹកមុខដូចជាមិនសូវស្រស់ស្រាយអញ្ចឹងបបិទ្ធលោកម្ចាស់ដល់ចម្រើនញោមស្រីមេដារបស់ខ្ញុំកណានឹងគាត់ទៅពីតឥឡូវនឹងត្រូវការឆ្នាំព្រះសារីបុត្រលោកសួរឆ្នាំអីសាមណេរឆ្នាំអីថាលោកម្ចាស់ដល់ចម្រើនគឺស្វាយទុំច្របាច់លីជាមួយនឹងទឹកថ្នោតគាត់ធ្លាប់កើតរោគនឹងម្ដងហើយតែបានឆ្នាំនឹងទៅខ្យល់ដែលមាននៅក្នុងពោះទាំងអម្បាលម៉ានត្រូវលែងធ្វើចុកចាប់ចំពោះមេដាទៀតឥឡូវរោគនេះគាត់កើតឡើងម្សាទៀតហើយមិនដឹងថាទៅរោគឯណាទេលោកម្ចាស់ព្រះសារីបុត្រនឹងក៏បានមានធិរៈដីកាទៅកាន់សាមណេរនឹងថាមនាសាមណេរកំភៃចាំខ្ញុំកណានឹងជួយស្វែងរកឲ្យអញ្ចឹងព្រះសារីបុត្រព្រះមហាមុគលៀនព្រះអនន្តព្រះបណ្ឌលៈភិរទ្វីជៈនិងព្រះអរហន្តតេតេតេទៀតនិមន្តចេញពីនឹងទៅទៅកាន់ក្រុងសាវត្ថីទៅកាន់សំណាក់ព្រះបាទបសេនតិកោសលបំណងរបស់លោកទៅនឹងទៅរកស្វាយទុំលីជាមួយទឹកថ្នោតណាញោមគេទៅទឹកថ្នោតមានតាំងពីនឹងមកនឹកស្មានតែមានឥឡូវណាញោមណាស្វាយទុំក៏មានតាំងពីនោះមកហើយមិនដឹងថាឆ្នាំម៉េចគេសបាច់ស្វាយទុំនឹងលាជាមួយទឹកថ្នោតទៅដល់ជួបជាមួយនឹងប្របាទបសេនតិកោសលក៏ប្របាទបសេនតិកោសលថ្វាយបង្គំដោយសេចក្តីគោរពចំពោះព្រះសារីបុត្រជាប្រធានហើយក៏និមន្តលោកគង់លើអាសនៈចៃដន្យអត់ទាន់បានមានដីកាអីធិរៈដីកាអីទៅកាន់ប្របាទបសេនតិកោសលទេប៉ុន្តែមានអាមាត្យមួយគេបានស្វាយទុំមកមិនដឹងបានពីណាមកញាតិញោមបានស្វាយទុំមកយកស្វាយទុំមកថ្វាយបរិជាហើយកាលណាបានស្វាយទុំថ្វាយបរិជាត្រូវបរិច្ចាគទ្រព្យសម្បត្តិនឹងឲ្យចំនួន8កហបណៈហើយបើមកថ្វាយស្វាយទុំផ្លែ2គឺចំនួន16កហបណៈ8 2ដង16ញោមអីតើ16បានស្វាយទុំនឹងមកញាតិញោមព្រីជាណេះរាល់ដងសោយខ្លួនលោកតែថ្ងៃហ្នឹងអត់ចង់សោយស្វាយទុំចង់ប្រគេនព្រះភិក្ខុសង្ឃវិញឃើញទេឲ្យអាមាត្យឲ្យអីរៀបចំយកអាស្វាយនឹងទៅសម្បាច់ទៅជាទឹកញាតិញោមហើយសម្រាប់ប្រគេនលោកម្ចាស់គ្រប់ព្រះអង្គទៅបានព្រះសារីបុត្រលោកបានទទួលហើយលោកបច្ចៈនៃនឹងទូលដល់ព្រះបាទបសេនតិកោសលស្វាយប្រពន្ធមហារាជស្វាយទុំនេះអាត្មាមិនឆាន់ទេទុកសម្រាប់យកទៅព្យាបាលរោគរបស់ភិក្ខុនី7
ដែលត្រូវជាមេដារបស់រាហុលសាមណេរកំពុងតែមានអាពាធធ្ងន់ត្រូវការថ្នាំគឺស្វាយទុំលាយជាមួយនឹងទឹកថ្នោតរីជាលឺចឹងរត់ទឹកថ្នោតឲ្យបានទៀតញាតិខ្ញុំបានអស់មកចប់មកថ្នាំនឹងរៀបចំថ្នាំនឹងមកស្អាតហើយព្រះសារីបុត្រលោកប្រគេនទៅរាហុលសាមណេរទៅសាមណេរបានហើយយកទៅថ្វាយមេដាញាតិខ្ញុំតែប្រគេនចំពោះមេដាមេដាអបានបុត្រយកមកអញ្ចឹងយកទទួលទានអាថ្នាំនឹងទៅឆាន់អាថ្នាំនឹងទៅឆាន់ភ្លៀមលេបផុតអំពងកោរោគជាបាត់ណែប្រកែណាប៉ិនមិនដឹងតែឈឺអីបើសិនយើងដឹងអាចរោគថ្នាំនឹងទុកឲ្យហើយណាញោមណាប៉ិនមិនដឹងតែថ្នាំនឹងគេធ្វើយ៉ាងម៉េចបានថាស្វាយទុំលាយជាមួយទឹកថ្នោតញាតញោមសម្បាច់ចេញទៅលាយជាមួយទឹកថ្នោតកំចាត់អឺរោគដែលពើតនៅក្នុងព្រះឧត្តរកាលណាជារោគមេតាអីរីហុលសបាយប្រតិញាតញោមនឹងសបាយប្រតិខំប្រឹងប្រតិបត្តិនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពក្នុងនាមវងតកោរបស់ព្រះសម្មាសម្ពុទ្ធមានបិតាព្រះអង្គមានមេតាព្រះអង្គមានម្ដាយមីងព្រះអង្គមានបងព្រះអង្គប្អូនព្រះអង្គមានភរិយាព្រះអង្គមានបុត្រព្រះអង្គអត់នៅទេញាតិញោមសម្រេចធម៌ទាំងអស់សម្បីពនាងពំពៀនហ្នឹងក៏សម្រេចជាព្រះអរហន្តីដែររីហុលឯណេះសម្រេចព្រះអរហន្តក្នុងវ័យត្រឹមតែ7ឆ្នាំមានសម្ដែងក្នុងអត្ថកថាធម្មបទត្រង់តណ្ហាវៈព្រះរីហុលនេះញាតិញោមថ្ងៃមួយអត់កលែងសឹងដូចមុនអញ្ចឹងឲ្យតែវិខោសង់មកអត់កលែងសឹងទៅសឹងមុខគណកតរបស់ព្រះសម្មាសម្ពុទ្ធមានមាមួយឈ្មោះថាវះសវតីមាវះសវតីមាចូលមកគិតប្រាថ្នាថាយើងយាយីបិតារបស់លោកនេះមិនបានហើយព្រះសម្មាសម្ពុទ្ធយើងមិនអាចយាយីបានតែព្រះរាហុលនេះក៏ជាបុត្ររបស់ព្រះសាមណគោតមដែរឥឡូវយាយីបិតាមិនបានយាយីបុត្ររបស់ព្រះសម្មាសម្ពុទ្ធសាមណគោតមហ្នឹងទៅបំលែងខ្លួនធ្វើជាដំរីញាតិញោមមាហ្នឹងប្រែកលាខ្លួនទៅជាដំរីដំរីហ្នឹងឯងយកប្រម៉ោយមករួមរិតខ្លួនប្រាណរបស់ព្រះរាហុលក្នុងកាលនោះព្រះអង្គទ្រង់ដឹងព្រះសម្មាសម្ពុទ្ធគង់នៅក្នុងព្រះគន្ធកតព្រះអង្គដឹងព្រះអង្គដឹងថារាហុលជាព្រះអរិយបុគ្គលជាព្រះអរហន្តកុំថាឡើយរឿងប៉ិនប៉ណ្ណឹងរឿងច្រើនជាងនឹងដតេក៏រិហុលអាចកំចាត់បានដែរក្នុងការនោះព្រះរិហុលញាតិញោមរិហុលក៏បានកំចាត់បងនៅមាននោះព្រោះព្រះរិហុលគឺជាព្រះអរិយបុគ្គលហើយកំចាត់បងនៅតណ្ហាដកសោចេញនៅតណ្ហាដកអាស្មិមេនះផ្ដាច់បងនៅកិលេសតណ្ហាអស់ហើយការនោះឯងព្រះរិហុលកំចាត់បងនៅស្ដាច់មាគឺវេសវតីមាហ្នឹងខ្លោបខ្លាចចាញ់ព្រះរាហុលនឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គបានពោលដាក់មាននឹងថាមនាលមាកុំថាឡើយតែរឿងតថាគតសាវករបស់តថាគតច្រើនដល់តេក្រៅពីនឹងទៀតដែលសម្ដេចព្រះអរហន្តហើយមិនអាចមានណាមកបោកមិនអាចមានណាមកបញ្ឆោតមកធ្វើអ្វីកន្លងនៅចិត្តរបស់ព្រះអរិយបុគ្គលបានឡើយក្នុងនេះពុទ្ធបរិស័ទញាតិញោមទាំងអស់គួរណាស់គិត
សាមណេររីហុលអាចកំចាត់បងនៅកិលេសទាំងពួងបានហើយយើងមិនមែនកំសត់ជាមួយព្រះរីហុលទេបិតាចេញចោលទៅបួសតាំងពីកើតមកមែនប៉ុន្តែលោកគ្រាន់តែប្រាថ្នាកើតជាកូនព្រះនេះអស់មួយសែនកាប់មកហើយញាតិញោមមិនមែនជាបានកូនព្រះលាំងលាំងទេណាញាតិញោមញោមអើយមែនបានកូនព្រះលាំងលាំងទេប្រាថ្នាហ្នឹងអស់មួយសែនកាប់កាលដែលជាតិលោកកើតជាស្ដេចនាគម្លេះឈ្មោះថាបតវិអ្នកតរៈនាគនោះឃើញបុត្ររបស់ព្រះសម្មាសម្ពុទ្ធបតមុត្តរៈឈ្មោះថាឧបរេវតៈគ្រាន់តែឃើញភ្លាមប្រាថ្នាចង់កើតជាបុត្ររបស់ព្រះអញ្ចឹងគ្រាន់តែបារមីសន្សំចង់បានជាបុត្រព្រះហ្នឹងអស់មួយសែនកាប់មកហើយគ្រាន់តែសន្សំញាតិញោមជាតិចុងក្រោយនេះបានជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធមែនគឺព្រះរិហុលក្នុងនៃនោះក្នុងព្រះអថកថាលោកបញ្ជាក់ថាព្រះរិហុលថ្ងៃមួយបានបន្លឺនៅឧទានរបស់ខ្លួនឯងសបាយប្រតិយបានបន្លឺឧទានរបស់ខ្លួនឯងបន្លឺនៅឧទានថាសេចក្តីប្រាថ្នារបស់អាត្មាឯងបានសម្រេចហើយកាលដែលអាត្មាឯងស្វែងរកនៅមុខធម៌ស្វែងរកនៅធម៌ដ៏ស្ដុកស្ដំដ៏ខ្ពង់ពោះដ៏ប្រសើរអន្តរទៅអន្តរមកឥឡូវនេះបានជួបហើយអាត្មាឯងប្រាថ្នាជាបុត្រព្រះពុទ្ធមួយព្រះអង្គប្រាថ្នាបានហើយសម្រេចហើយសេចក្តីប្រាថ្នារបស់អាត្មាឯងបានសម្រេចហើយរឿងរ៉ាវដតៃដែលធ្លាប់តែអន្តរកើតស្លាប់កើតឥឡូវនេះបានកំចាត់បងអស់ហើយអាត្មាឯងបានថ្វាយបង្គំទៀតព្រះយុគលបាទនៃព្រះសម្មាសម្ពុទ្ធហើយជាតិនេះគឺជាជាតិចុងបញ្ចប់របស់អាត្មាឯងអំណះកាលតទៅអាត្មាឯងលែងត្រឡប់កើតទៀតហើយមិនមានរិហុលលើកទី2ទៀតទេហើយក៏មិនមានចុតិនិងបរិសន្ធិជាលើកទី2ទៀតដែរញោមអើយលោកចូលនិព្វានហើយណាញោមណាតែការបរិនិព្វានរបស់ព្រះរិហុលគឺបរិនិព្វាននៅឋានតាវតੰងអត់មានមកបរិនិព្វានឋានមនុស្សទេណាញោមរិហុលទៅបរិនិព្វានឋានតាវតੰងបើតាមនៃសេចក្តីដឹងតាមរយៈព្រះសារីបុត្រកាលដែលព្រះអង្គស្វែងរកនៅការបរិនិព្វានដែរព្រះអង្គសេចក្តីពិចារណាមើលព្រះអញ្ញាកោដញ្ញបរិនិព្វាននៅទីណានៅស្រះមួយឈ្មោះតាឆៈតន្ត្រស្រះមើសាវៈដតេត្រូវបរិណិព្វាននៅទីណារហូតដល់មើដល់ព្រះរិហុលរិហុលបរិណិព្វាននៅតាវតੰងនេះការស្គាល់ការដឹងយល់មកដោយសារព្រះសារីបុត្រលោកប្រមាណមើកន្លែងបរិណិព្វានអញ្ចឹងព្រះរិហុលកាលនោះបរិណិព្វាននៅឋានតាវតੰងអត់មកបរិណិព្វានឋានមនុស្សទេញាតិញោមចូលនិព្វានបាត់ទៅក្រោយពេលដែលបានបន្លឺនៅឧទានដ៏ល្អដ៏ប្រសើររបស់លោកដើម្បីទុកជាឯកសារសម្រាប់យើងនេះលើកឡើងយកមកឲ្យពិចារណាយើងនេះដើរតួតាមសំណាងតាមព្រេងណាដើរតួតាមផ្លូវណាបើព្រះសាវកទាំងឡាយតម្រង់បានសម្រេចធម៌ជាន់ខ្ពស់មួយសែនកាប់ញាតិញោមអញ្ចឹងបានន័យថាតម្រង់លោកបានជាមហាសាវកតម្រង់លោកបានជាបុត្រព្រះសម្មាសម្ពុទ្ធតម្រង់បានជាភរិយារបស់ព្រះសម្មាសម្ពុទ្ធតម្រង់បានជាមេត្តាតម្រង់បានជាបងតម្រង់បានជាប្អូនមិនងាយទេច្រើនណាស់ចុះយើងមានរតនាអីនៅយើងមានរតនាអីនៅអត់ទៅសាវកសលោកប្រាថ្នាសូមឲ្យកើតជាតិណាណាបានជាអ្នកឆ្លាតឆ្លៀសបានជាអ្នកឃើញច្បាស់នៅធរដូចជាសាវកអង្គនេះក្នុងសំណាក់ពុទ្ធនេះចិត្តតែប្រាថ្នាអញ្ចឹងឯង
យើងមិនដឹងតែជាតិណាមួយប្រកាសទេកាលពីព្រះនៅយើងបានទៅជួបព្រះឥឡូវបានតាន់ធោះតាន់វិន័យរបស់ព្រះមិនគួរណាឲ្យពេលវេលាដែលតាន់ធោះតាន់វិន័យរបស់ព្រះកន្លងផុតទៅទេណាញាតិញោមណាតាផុតទៅប្របាក់ហើយញាតិញោមកើតមកតាន់ពុទ្ធសាសនាកើតមកមានធោះមានវិន័យរបស់ព្រះអង្គអ្នកខ្លះធ្វើបុណ្យទៅអ្នកខ្លះមិនខ្ចីធ្វើបុណ្យទៅហើយតាន់ធោះតាន់វិន័យរបស់ព្រះអង្គញាតិញោមមើលបែរជាអ្នកខ្លះតាន់ហើយធ្វើបង្អើយណាញោមណាមិនសូវខ្វល់អារឿងធោះព្រះមិនសូវខ្វល់អារឿងនេះអារឿងនោះគិតតែពីរឿងសបាយគិតតែពីរឿងបានគិតតែពីរឿងបានថ្ងៃណាបងមុខកញ្ញៅទៅថ្ងៃណាបានមុខអរិទ្ធដូចក្របជីទៅតើចឹងហើយបានពាក្យមួយរបស់ខ្មែរយើងគេនិយាយតែអញ្ចេះគេថាបើចង់រាក់ឲ្យជីកបើចង់រីកអាហារបើចង់ស្រាលឲ្យផ្ទុកបើចង់ទៅមុខឲ្យឈប់ក្របលឺទេញាតិញោមហើយយល់តែពាក្យហ្នឹងចង់រាក់ឲ្យជីកហើយឆ្ងល់ដែរបើចង់រាក់មិនក៏ជីកមិនបានចង់រាក់ឲ្យជីកចង់រាក់មិនយកដីយកមលុបមិនយកបានជីកឆ្ងល់អត់ចង់ស្ដាប់អត់ចង់ម៉ែនេះក្នុងនេះហ្នឹងខ្ញុំចង់រាក់ឲ្យជីកចង់រីកអាហារចង់ស្រាលឲ្យតុកចង់ទៅមុខឲ្យឈប់ចង់រាក់ឲ្យជីកចង់ដឹងចង់លឺចង់យល់ឲ្យជីកសួរញាតិញោមតើចង់រាក់ហ្នឹងបានន័យថាចង់ឲ្យវាដឹងឆាប់ឆាប់តន់តែជីកសួរណែលោកម្ចាស់អានេះធ្វើអីអានេះធរទេទៅណាអានេះប្រព្រឹត្តទៅយ៉ាងណាអានេះមកវិញបានយ៉ាងណាហើយប្រព្រឹត្តទៅវិញនោះបានយ៉ាងម៉េចហ្នឹងហើយរាក់ហើយញាតិញោមហើយរាក់ហ្នឹងចង់ឲ្យបានរាក់មែនទែនតន់តែស្ដាប់ធររាល់ថ្ងៃក្នុង24ម៉ោងយើងអាចរកទទួលទានបានច្រើនម៉ោងណាស់យើងຕົកតែ1ម៉ោងស្ដាប់ធម៌បានទេញាតិញោមបានទេ1ម៉ោងបានញោមខ្លះតាមមើលទៅមុខនេះមិនមែន1ម៉ោងទេ2ម៉ោងបើអាចថ្ងៃត្រង់ក៏ស្ដាប់វត្ថុអាចចិត្តភ្លឺក៏ស្ដាប់យប់ក៏ស្ដាប់ទេមុខនេះនោះហ្នឹងអញ្ចឹងយើងតែដើរហើយទៅបើមិនបានធ្វើអីຕົកតែពេល1ម៉ោងស្ដាប់ធម៌ទៅសល់24ម៉ោងចង់រកអីក៏រកទៅមិនបាច់សម្រានក៏បានតែដកតែ1ម៉ោងធ្វើសេចក្តីល្អចង់ឲ្យរកចង់ឲ្យជីវិតយើងនេះចង់ឲ្យចិត្តយើងនេះយល់ក្នុងធម៌ហ្នឹងមែនដឹងក្នុងធម៌ហ្នឹងមែនប្រកបក្នុងធម៌ហ្នឹងមែនប្រឹងស្ដាប់ទៅណាញាតិញោមចង់ឲ្យរកតើតែញោមជីកជីកយកមកស្ដាប់ជីកទៅសួរគេផងណាញោមណានឹងរកឯងចង់រីកឲ្យហាលមែនចង់រកឲ្យជីកចង់រីកឲ្យហាលហេតុអីបានរីកឲ្យហាលកាលណាយកទៅហាលវាមិនស្វិតអីចាំមិនដូចកូនទៅរីកហាលទៅវិញចង់ឲ្យពុទ្ធសាសនារីកញោមធ្លាប់សូត្រដែរសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកចង់ឲ្យលោកទាំងមូលបាននៅសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរង្គសុខังពមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយចោះចង់ឲ្យពុទ្ធសាសនារុងរឿងរីកចម្រើនផ្សាយទូទៅពេញសកលលោកធ្វើយ៉ាងម៉េចឲ្យវាផ្សាយទូទៅពេញសកលលោកចេះតែសោតខ្លួនឯងអត់ចេះសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនី